ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានខ្សែភាពយន្តថ្មីមួយរឿងទៀតហើយដែលមានចំណងជើងថា Jack the Giant Slayer ដែលនិយាយអំពីសង្គ្រាមរវាងមនុស្សហើយនឹងយក្សកំណាចដំបូងឡើយគឺមានព្រះសង្ឃមួយក្រុមពួកគាត់មានបំណងចង់ស្វែងរកព្រះជាម្ចាស់នៅលើឋានសួគ៌ពួកគាត់បានបង្កើតក្របសណ្ដែកវេទមន្តម្យ៉ាងដែលអាចលូតលាស់រហូតដល់លើមេឃបានតែពួកគាត់មិនដឹងទេថានៅចន្លោះភពផែនដីនិងឋានសួគ៌គឺមានកន្លែងដ៏គ្រោះថ្នាក់មួយដែលមានយក្សកំណាចជាច្រើនរស់នៅទីនោះ ពូវាបានចុះមកភពផែនដីតាមរយៈដើមសណ្ដែកវេទមន្តដែលព្រះសង្ឃបានបណ្ដុះនិងបានសម្លាប់មនុស្សអស់ជាច្រើនអ្នកពេលនោះស្ដេចអេរិកក៏បានបញ្ជាព្រះចៅវាទីកាឲ្យធ្វើពិធីមន្តអាគមវះយកបេះដូងរបស់យក្សមួយក្បាលដើម្បីរំលាយបញ្ចូលជាមួយមកុដរបស់ព្រះអង្គយក្សទាំងអស់នោះក៏ចាប់ផ្ដើមឃ្លបឃ្លាយព្រះអង្គតាំងពីពេលនោះមកដោយអំណាចនៃមកុដវេទមន្តរួចព្រះអង្គក៏បានបញ្ជាឲ្យពួកយក្សទាំងអស់នោះត្រឡប់ទៅកន្លែងដើម
ចូលទៅក្នុងមជ្ឈមណ្ឌលរបស់ព្រះអង្គជាមួយគ្នាដែរហើយរឿងរ៉ាវទាំងអស់ក៏ត្រូវបានក្រុមមន្ត្រីបញ្ជាឲ្យគេសរសេរចងក្រងទុកជាប្រវត្តិសាស្ត្រហើយនៅពេលបច្ចុប្បន្នក៏មានក្មេងប្រុសក្រីក្រម្នាក់ឈ្មោះចែកគេពិតជាមានការជក់ចិត្តនិងប្រវត្តិសាស្ត្រស្ដេចអេរិកនេះណាស់គេតែងតែឲ្យឪពុករបស់គេនិទានរឿងនេះឲ្យគេស្ដាប់ជារៀងរាល់យប់រំលងបានដប់ឆ្នាំឪពុករបស់ចែកគាត់ក៏បានលាចាកលោកបាត់ទៅចឹ
ពេលនោះចែកបានឃើញនារីម្នាក់ឈ្មោះអ៊ីសាប៊ែលនាងត្រូវបានបរោះមួយក្រុមប៉ុនប៉ងធ្វើបាបនាងអញ្ចឹងលោកចែកក៏បានទៅរារាំងតែក៏ត្រូវបានពួកនោះវាយត្រូវគាត់មិនដៃមួយសន្ទុះក្រោយមកក៏មានក្រុមទាហានមួយក្រុមបានមកដល់តាមពិតអ៊ីសាប៊ែលគឺជាព្រះនាងម្ចាស់សោះតែចែកបានចាប់ចិត្តទៅលើនាងតាំងពីឃើញនាងលើកដំបូងមកម្ល៉េះ បាននិយាយពីលោកមេតបរ៉ូដេរីកវិញគេបានដឹងរឿងយ៉ាងច្បាស់ពីប្រវត្តិរបស់ស្ដេចអេរីកគេបានលួចយកមកគុតនឹងក្របសណ្ដែកចេញពីភ្នូររបស់ព្រះអង្គយកទៅលាក់ទុកនៅក្នុងបន្ទប់ដាក់ឯវ៉ាន់តែដោយសារមានការធ្វេសប្រហែសក៏ត្រូវបានព្រះសង្ឃមីអង្គបានចូលទៅលួចយកក្របសណ្ដែកចេញទៅបាត់ទៅគឺនៅសល់តែមកគុតតែប៉ុណ្ណោះរ៉ូដេរីកក៏បានបញ្ជាឲ្យកងទ័ពបិទច្រកទ្វារក្រុងតាមចាប់ព្រះសង្ឃអង្គនោះដោយសារអស់ជំរ
៏បានសម្លាប់គាត់ចោលបាត់ទៅពេលត្រឡប់ទៅដល់ផ្ទះវិញចែកត្រូវបានលោកពូរបស់គាត់ស្ដីបន្ទោសជាខ្លាំងព្រោះតែភាពឆោតល្ងង់របស់គាត់រួចលោកពូក៏បានចាកចេញពីផ្ទះបាត់ទៅចំណែកអ៊ីសាប៊ែលវិញពេលដែលព្រះនាងចូលទៅដល់ព្រះរាជវាំងព្រះបិតាព្រះនាងចង់ឲ្យព្រះនាងរៀបអភិសេកជាមួយនឹងរ៉ូដរីកតែព្រះនាងមិនព្រមព្រោះព្រះនាងមិនចង់រៀបអភិសេកជាមួយមនុស្សដែលព្រះនាងមិនសពព្រះតីនោះទេដោយសារព្រះបិតាបង្ខំព្រះនាងពេកព្រះនាងក៏សម្រេចចិត្តលួចរត់ចេញពីរាជវាំងទាំងកណ្ដាលយប់រត់ចុះរត់ឡើងព្រះនាងមិនដឹងថាត្រូវទៅទីកន្លែងណាឲ្យប្រកបនោះទេពេលនោះព្រះនាងក៏បានឃើញពន្លឺភ្លើងចេញពីផ្ទះតូចមួយដែលនៅដាច់ស្រយាលពីគេឯងពេលដែលព្រះនាងទៅដល់តាមពិតគឺជាផ្ទះរបស់ចែកសោះព្រះនាងបានកុហកចែកថានាងជីវងវែងផ្លូវទៅមកដល់ទីនេះតែកែវភ្នែករបស់ព្រះនាងក៏ហក់ចែកមិនបាននោះទេចែកបានដឹងរួចទៅហើយថានាងគឺជាព្រះនាងម្ចាស់បន្ទាប់ពីបានជជែកគ្នាអស់មួយចន្ទុះធំចែកក៏បានឲ្យសិភៅប្រវត្តិស្ដេចអេរិកឲ្យទៅអ៊ីសាប៊ែលធ្វើជាវត្ថុអនុស្សាវរីយ៍អ៊ីសាប៊ែលក៏បានប្រាប់ថាសិភៅនោះក៏ជាសិភៅដែលនាងតែងតែឲ្យម្ដាយរបស់នាងអាននៅនាងស្ដាប់ការពីនៅទូចដែរពេលដែលពួកគេកំពុងតែជជែកគ្នាស្រាប់តែដើមសណ្ដែកយ៉ាងធំបានដុះចេញពីក្រោមផ្ទះរបស់ចែកតាមពិតមុនពេលដែលលោកពូរបស់ចែកចេញពីផ្ទះគាត់បានក្រវែងគ្រាប់សណ្ដែករបស់ចែកចោលទៅក្រោមតែចែកប្រមូលមកវិញមិនអស់ទៅបណ្ដាលឲ្យគ្រាប់សណ្ដែកនេះត្រូវទឹកភ្លៀងក៏លូតលាស់បែបនេះតែម្ដងដើមសណ្ដែកបានយងទាំងអ៊ីសាប៊ែលនិងផ្ទះរបស់ចែកឡើងទៅលើអាកាសលោកចែកបានព្យាយាមជួយចង្គ្រោះនាងដែរតែជួយមិនបាននាងក៏ត្រូវដើមសណ្ដែកយងឡើងទៅលើបាត់ទៅព្រឹកស្អែកឡើងឪពុករបស់អ៊ីសាប៊ែលក៏បានដឹកនាំទ័ពមកដល់ចែកក៏បានប្រាប់រឿងរ៉ាវទាំងអស់ដែលបានកើតឡើងអញ្ចឹងព្រះអង្គក៏បានបញ្ជាឲ្យចែកនិងក្រុមកងទ័ពមួយក្រុមឡើងទៅជួយអ៊ីសាប៊ែលការធ្វើដំណើរឡើងបែបនេះវាមិនមែនជាការងាយស្រួលនោះទេពួកគេត្រូវរងនៅសម្ពាធជុះភ្លៀងនិងកម្លាំងខ្យល់បក់ជារឿយៗដោយសារមានចិត្តចង់បានគុណសម្បត្តិរ៉ូដរីកក៏បានឲ្យគ្នារបស់គេម្នាក់ឈ្មោះវិកកាត់ខ្សែទម្លាក់ទៅហានជាច្រើនអ្នកធ្លាក់មកខាងក្រោមវិញបន្ទាប់ពីបានពុះពីឧបសគ្គអស់ជាច្រើនដំណាក់កាលពួកគេក៏បានឡើងទៅដល់កន្លែងដ៏ស្រស់ស្អាតមួយហើយផ្ទះរបស់ចែកក៏នៅទីនោះដែរប៉ុន្តែមិនឃើញអ៊ីសាប៊ែលនោះទេឆ្លៀតឱកាសនោះលោករ៉ូដរីក៏បានឲ្យចែកប្រគល់គ្រាប់សណ្ដែកដែលនៅសេសសល់ឲ្យទៅគេតែចែកគាត់ឆ្លាតណាស់គាត់ក៏បានទុកមួយគ្រាប់សម្រាប់ខ្លួនឯងផងដែរ
ចំណែកអ៊ីសាប៊ែលវិញនាងក៏មានភាពវៃឆ្លាតដូចគ្នានាងបានគូសសញ្ញាសម្គាល់គ្រប់ដើមឈើដែលនាងបានឆ្លងកាត់នៅចំណុចដើមឈើចុងក្រោយចែកបានឃើញសិភើដែលគាត់បានឲ្យទៅនាងគាត់គិតថានាងប្រកាសជាជួបគ្រោះថ្នាក់ជាមិនខានឡើយរួចក៏បានចែកផ្លូវគ្នាដើររកពេលកំពុងតែដើរដើរចែកនឹងខ្លោបានជាប់បន្ទាក់តែសំណាងល្អពួកគេអាចកាត់ផ្តាច់ចេញមកខាងក្រៅវិញបានមួយរំពេចនោះស្រាប់តែមានយ៉ាក់ដល់ធំមួយក្បាលបានមកដល់ វាបានវាខ្លោនឹងអែលមែនឲ្យសន្លប់ចាប់យកទៅបាត់ទៅរីអេរ៉ូដេរីកគេនៅតែមានគំនិតអាក្រក់ដដែលគេបានច្រានទៅហ៊ានម្នាក់ទម្លាក់ចុះទៅក្នុងជ្រោះស្របពេលនោះដែរក៏មានយ៉ាក់ពីរក្បាលបានចេញមកខំស៊ីគ្នារបស់គេម្នាក់ស្លាប់បាត់ទៅតែគេពិតជាសំណាងណាស់គេបានយកមកគុតស្ដេចអេរីកមកតាមខ្លួនហើយយ៉ាក់ទាំងពីរក្បាលនោះវាមិនហ៊ានធ្វើអេរ៉ូដេរីកនោះទេចំណែកខ្លោនឹងអែលមែនពួកគេត្រូវបានយ៉ាក់ទាំងនោះចាប់យ
2 វាបានសួរខ្លោពីរបៀបដែលខ្លោឡើងមកដល់ទីនេះតែខ្លោមិនឆ្លើយក៏ត្រូវវាហៃស៊ីបាត់ទៅមួយសន្ទុះក្រោយមករ៉ូដេរីកក៏បានមកដល់គេបានតាំងខ្លួនធ្វើជាស្ដេចគ្រប់គ្រងយ៉ាក់ទាំងអស់នៅទីនេះគេបានបញ្ជាឲ្យយ៉ាក់យកអ៊ីសាប៊ែលនិងលោកអែលមិនយកទៅធ្វើម្ហូបហើយគេថែមទាំងមានគម្រោងចុះទៅផែនដីវិញដើម្បីវាដណ្ដើមអំណាចព្រះបិតារបស់អ៊ីសាប៊ែលថែមទៀតផងដោយមិនមកងងយូរចុងភៅយ៉ាក់ក៏ចាប់ដើមរ
bé tiêm thua chia và học chỉnh trăm. Tại sầm nang lõ, ban lục chết đó cũng bất đầy nâu lưu của ba là dạ nú, chắc sầm lọc dưới cho bà tư. Bình tọa một, bố kê tầng bay nét của ban nôm khi nha rốt tơ cần lãnh đam dần đại vinh. Tại rô đời rích kê chlát nà, kê ban mình chia dạ mì cơ bá, ôi một ca pia nổ mọt cho. Nhưng chân chết nâng ơn mến, bố kê của ban dô khu môn tự đạn nó khu nông mua đồ bò dạ nú, bình đá lôi viết trâu khu môn tê chở ơn chứa thì lại tơ khẳng kông sạp bà tư. Tại lục ơn mến, mình cho tơ chở mũi bố kê nô tê. Ơn mến tha, kê nó chăm cầm chát rô đời rích chở môn sân, chăm kê cho tự tạm kroi. Chầm nay bà bày đà rồi bò Isabel vinh, còn tại ban khuyên xa sọp rồi bò dạ cầm nát phím, trúc đăng tha, bở tục đam sẵn đại nụt bình to tiết, ách nâng bằng co cụ thân át đo bởi chia riêng chia bằng khán lây. Trúng của ban mình chia ở con tuập tiếng ngó, thuốc ca cặp đam sẵn đại nụt cháu. Tụ bây giờ đăng tha, bởi ông trực bắt bong bởi trây giả ti giả lãnh rồi bò cụn cả đau. Mình tỏ bị ban đông chăm đồ mọt cho ông môi dần tu thống. Ấn mến của ban lùi cho mọi viên bởi hà tờ lơ rô đờ rích. Trâm tay bằng mang nửa tí, Ấn mến của ai sầm lắp rô đờ rích ban. Tại giả của xóa, ả giác bà bí vi ban dọc một cụt bị bà rồi bò ơ đờ rích. Này dây bị chết nâng Isabel vinh. Bế đầy bụ kê gồng phung để chọc sần sâm sần sâm. Đám sần đáy kê trâu ban con tốp cắt bà đáy dở chốt chi. Bần đá lời bụ kê thằng pi nế sẽ tư trang cầm rõ chỉ mùi đường đám sần đáy. Tại sầm nàng lõ, bụ kê ai rút bột pi dựng đây sạp ban. Hai lục ơn mến, cơ bán lốt tông đám sần đáy chôn mô khẳng kỳ lòng vinh sẽ chô tục nông tức rút chỉ vật đôi khí nìa. Bán thư ôi bà bày đá bà niếng miên chất sở bài đi dưới đô gọi bà tâm bụng bàn lai. Tại ca sở bài mình toàn bàn bụng bàn phóng. Ả dạ bà bì nút viết có bật tạc khuyên thông cổ rộp sần đáy để tiết trên bị khuôn rồi bỏ rô đờ rích. Nhưng chân viết có bàn bàn đốt cổ rộp sần đáy nút cho một phục hành đây. Bàn tòa bị bàn thua ca bởi dốt khí nha môi dần tu thống. Bàn đá lời con tốt sẵn lập ổ chỉ trả nè. Hơi Ả dạ bà bì nút, viết bàn chi dìm tam sẵn lập chết nàng Isabel rồi hốt tờ đó không phải đi chủ vang. Pê đề viết riêng tay sẵn lập chết tờ hơi. Chết có bàn dốt cổ rộp sần đáy để cốt bàn lẽ tục nó không bằng tông sẽ có. Tùm lẽ chô tục nông mọt rồi bỏ Ả dạ nu. Bàn đá lời đam sần đáy. Đó luôn loa cầm tích luôn bàn rồi bỏ viên sạp bạc tư. Chùm nay ai bởi ông nâng con tòa bọc bọn nế, có công phung bởi cho mục nâng cổ thân hạ đôi khí nìa. Tại dầm nàng lõ, chết bàn dốc một cốt bì ở dạ các bàn bì nú một chùi trung toàn bê bởi lìa. Rút chết của bàn bình chia dạ tại ngó, ói cho lọc tư còn lãnh đau mà rồi bỏ viên vinh. Hãy chết nâng Isabel, bố kết của bàn điếp áp hình xe chùm mùi khí nìa, từ tuốt bàn bởi tra bởi trai cu ói sẵn lãnh chùm nôn bì ông. 3. Số mò côn.